ការលេងល្បែងនៅតាមចិញ្ចើមថ្នល់ឬតាមពិធីបុណ្យទានផ្សេងៗខ្ញុំជឿថាបងប្អូនមួយចំនួនច្បាស់ជាធ្លាប់ឆ្លងកាត់ខ្លះហើយជាពិសេសគឺនៅតាមវត្តអារាមនាទីជនបទគឺសម្បូរខ្លាំងមែនទេមិនថាការចាក់ដាំឃ្លោកឬការប្រវល់ត្រនិចដើម្បីចាក់លុយអីជាដើមហើយការនៅពីទូចអេដមីនគឺជួយចិត្តខ្លាំងមែនទែនជាពិសេសគឺការចាក់ដាំឃ្លោកនឹងតែម្ដងតែថ្ងៃនេះខ្ញុំសូមនាំបងប្អូនឲ្យមកមើលការលេងល្បែងភ្នាល់នៅតាមចិញ្ចើមផ្លូវរបស់លោកបងចិនវិញម្ដងដែលល្បែងរបស់គេមើលទៅគឺថាងាយគួរឲ្យចាប់អារម្មណ៍ប្លែកភ្នែកខ្លាំងមែនទែននៅក្នុងឃ្លីបវីដេអូមួយនេះយើងសង្កេតឃើញថាមេស៊ីសងគេបានឲ្យយើងសាកល្បងលេងម្ដងជាពីរដងជាមុនសិនដើម្បីឲ្យដឹងថាការលេងល្បែងមួយនេះគឺងាយនិងមានសង្ឃឹមឈ្នះច្រើនហើយលក្ខខណ្ឌរបស់គេគឺងាយនោះទេដែលយើងគ្រាន់តែទាញកស៊ូយឺតបាញ់គ្រាប់មូលនោះឲ្យចូលទៅក្នុងប្រឡោះណាមួយហើយយើងនឹងទទួលបានរង្វាន់ទៅតាមតួលេខដែលវាបានចូលហើយនៅពេលដែលគេសាកល្បងឲ្យយើងលេងម្ដងជាពីរដងគឺថាងាយស្រួលខ្លាំងមែនទែនគឺថាសង្ឃឹមឈ្នះ 100% តែម្ដងតែនៅពេលដែលយើងព្រមស្កេនលុយហើយសាកល្បងលេងមែនទែនបែរជាយើងមិនអាចធ្វើបានទៅវិញចំពោះទិដ្ឋនេះការបោកប្រាស់មួយនេះគឺងាយយល់នោះទេបងប្អូនសាកមើលទៅលើដៃរបស់មេស៊ីសងដែលកំពុងទៅកាន់លុយនោះខណៈពេលដែលគេសាកល្បងឲ្យយើងលេងម្ដងជាពីរដងលើកដំបូងគឺគេបានកាន់លុយហើយដាក់ក្បែរនោះដើម្បីកល់ឲ្យទឹះដុំមូលនោះហើយដុំមូលនោះនៅពេលដែលវារត់បុកលុយមិនត្រូវដល់គោលបញ្ឈរគឺវានឹងរត់ទៅចូលប្រឡោះហើយសង្គមឈ្នះជាក់ជាមិនខានតែនៅពេលដែលគេស្កេនលុយហើយលេងមែនតែនបរិសមេស៊ីសងគ្រាន់តែដកលុយចេញនោះអ្នកលេងធ្វើយ៉ាងណាក៏មិនអាចឲ្យដុំមូលនោះឆ្លងកាត់បង្គោលសនោះដែរអានិយាយបានថាលេងទៅបុករហូតតែម្ដងសរុបន័យមកមេគឺគេមិនដែលនៅក្រំពូនោះឡើយហើយបើចង់សល់លុយចាយយ៉ាងសប្បាយគួរណាតែទៅគប់ពេញប៉ោះឬក៏ទៅញ៉ាំសុបអីទៅឆ្ងាញ់ជាងតាមទៅលេងល្បែងតាមចិញ្ចើមផ្លូវនឹងឲ្យសោះប្រយ័ត្នអស់លុយចូលមើលមកគេ